ស្វាកម្មកាន់កម្ពុជា Flash News អន្តរជាតិសហភាពអាហ្រិកបានសម្រេចផ្អាកនឹងជួបមុខងាររបស់ស៊ូដង់មួយរយៈក្រោយกองកម្លាំងយោធាបានធ្វើរបาะប្រហារទម្លាក់រដ្ឋាភិបាលពីដំណែងរំលងគ្នាបានប្រមាណផងបន្ទាប់ពីអង្គការសហប្រជាជាតិនិងບັນដាប្រទេសលោកខាងលិចបូករួមទាំងអាមេរិកបានណូមគគ្នាថ្កោលទោសដាក់ទណ្ឌកម្មលើរបបយោធាស៊ូដង់ពាក់ព័ន្ធនឹងអំពើខកបដិឋានផ្ដួលរលំរបបរដ្ឋាភិបាលនិងចាប់ខ្លួននាយករដ្ឋមន្ត្រី សហភាពអាហ្រ្វិកបានហៅថា AU ស្រាប់តែបានបញ្ហោះសិក្ដីថ្លែងការណ៍ប្រមានដាក់សម្ពាធដល់មេដឹកនាំយោធាផងដែរដោយគោលនយោបាយរបស់សហភាពអាហ្រ្វិកឈលលសន្តិភាពនិងសន្តិសុខជាត្រីមុកដូច្នេះសូមធ្វើការផ្អាកកម្មភាពនានារបស់ស៊ូដង់សរុបលើផ្នែកការរាញ់វត្ថុផ្សេងៗរហូតទាល់តែស្ថានភាពវិរកប្រក្តីជាមួយនឹងការបោះឆ្នោតត្រឹមត្រូវទន្ទឹមនឹងនេះសាកម្មជនតូវារួមមានកម្មករបរិញ្ញរតនិងវិចិត្របណ្ឌិតបាននាំគ្នាលើកបដាប្រឆាំងដាច់ខាតឱ្យនយាយថាវិជាការដណ្ដើមអំណាចទាំងរូ ចំណែកអធិនិកាកណ្ដាលដែលទទួលបញ្ជាពីសហរដ្ឋអាមេរិកក៏បានអនុវត្តវិធានការក ட ៅជួយជំនួយរយៈពេលយូរផងដែរប្រធានទេពបដិអាមេរិកលោកជូបៃដិនបានបដិញ្ញាយយ៉ាងអងអាចចំពោះការកានដៃប្រទេសអាស៊ីអាគ្នេឈលលើសេរីភាពនិងធ្វើជាខែសម្រាប់តៃវ៉ាន់ក្នុងជំនួបកម្ពុជាអាស៊ាននិងអាមេរិកកាលពីថ្មីថ្មីនេះលោកបៃដិនគឺជាប្រធានទេពបដិអាណត្តិទី46របស់អាមេរិកបានសម្ដែងនូវគារវកិច្ចយ៉ាងកក់ក្ដៅជាមួយសមាជិកប្រទេសអាស៊ានក្នុងការចូលរួមលើកដំឡើងនៃរយៈពេល4 លោកបានលើកសរសើរចំពោះកិច្ចសហប្រតិបត្តិការជ្រុងជ្រោយរបស់សមាគមថាជាកំពុងមុតស្រួចដាក់សម្ពាធលើរបបយោធាមីយ៉ាន់ម៉ាឲ្យវិលមករកលទ្ធិប្រជាធិបតេយ្យព្រមទាំងដោះស្រាយហានិភ័យនានាក្នុងគ្រាជំងឺកូវីដ -19 ឆ្លៀតក្នុងឱកាសនោះលោកបានប្រា ջ ោះជាមហាអំណាចពិភពលោកបន្តប្តេជ្ញាចិត្តយុទ្ធសាសលើកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងកាន់តែប្រទេសអាស៊ីអាគ្នេយ៍ក្នុងការការពារសេរីភាពសមុទ្រនិងពិសេសគឺមិនរៀបថយចដាច់ខាតសម្រាប់គោលនយោបាយកោះតៃវ៉ាន់ បើទោះជានេះបើទៅហាក់ដូចជាអធិបុលក្នុងការតាំងចិត្តដល់សម្បាមក៏ពិតមែនប៉ុន្តែអ្នកវិភាគនយោបាយជើងចាស់មួយចំនួនបានជានិយាយថាវាមិនមែនជាជំរុះដ៏ល្អទេសម្រាប់ការកំណត់គោដៅបែបនេះគណៈដែលចិនបានកំពុងកសាងជំនឿចិត្តនឹងគោលនយោបាយត្រចាក់និងស៊ីជ្រៅមហាសិទ្ធិអាមេរិកលោក Elon Musk បានរីគុណគោលនយោបាយបងពុនរដ្ឋាភិបាលថាមានលក្ខណៈលំអៀងមានល្បិចកលកាលពីថ្មីៗនេះកាសែត The Hill បានដកស្រង់បន្ទិផ្ទាល់ខ្លួនរបស់លោក Elon Musk តាមបណ្ដាញ Twitter ជួញការមិនគាំទ្រនិងរិះគន់លើច្បាប់បងពួនដែលបានធ្វើឡើងហួសហេតុទៅលើប្រជាជនចំណូកខ្ពស់ដូចជារូបលោកលោកបានសរសេថាសភាគួរតែពិចារណាឡើងវិញពីលក្ខតិភដែលត្រូវយកពុនពីប្រជាជននោះមានន័យថាបដដាក់បន្តុកតែមហាសេដ្ឋីវានឹងមិនគ្រប់គ្រាន់សម្រាប់ការចំណាយរដ្ឋាភិបាលទេពលគឺត្រូវតែយកតាមបុគ្គលធ្នាក់កណ្ដាលផងលុះពីនេះលោកថែមទាំងសរសេវិប្រហាថាសំណាររបស់ប្រធានគណៈកម្មាធិការហេរានវិធុប្រិនសភា លោក Ron Weiden កំពុងមានបញ្ហាដែលភាសាអង់គ្លេសសរសេរថាមានល្បិចកលឆ្លើយតបនឹងការ ரிக்க ត់មហាសេដ្ឋីប្រាក់ Wallen រូបនេះគណៈសភារលោក Weiden បាននិយាយថាល្បិចកលតែលោក Elon Musk បានចាប់ប្រកាន់នោះគឺគ្រាន់តែជាលេសសម្រាប់កិច្ចពុនបំណងសមាជិកសភាអាមេរិកព្យាយាមបង្វិលកដងបញ្ចៀសលោក Biden ពីការដាក់តន្តកម្មលើប្រទេសឥណ្ឌាក្រៅបានតែងប្រព័ន្ធការពៀរពីរុស្ស៊ីឲ្យក டை នៅព្រឹកថ្ងៃប្រហោះនេះសមាជិកព្រឹទ្ធសភាអាមេរិកពីររូបបានបញ្ចេញយោបល់ទៅតាមប្រមុខរដ្ឋាភិបាលទីក្រុង Washington ជុំវិញកូននយោបាយការបរទេសពិសេសគឺពីនិតមើលលទ្ធភាពដែរសាររដ្ឋអាមេរិកត្រៃឆ្លៃតបជាមួយសម្ព័ន្ធមិត្តក្នុងនោះលោកចនខនននិងម៉ាកវ៉ានឺបានសរសេរលិខិតមួយទៅកាន់ប្រធានាធិបតីលោកជូបៃដិនដែលបានលើកឡើងពីការបន្ធូរបន្ថយនិងអនុក្រឹត្យលើតនកម្មប៉លគឺជាវិញ្ញាណបាញ់ប្រូចលើប្រទេសឥណ្ឌាក្រោមហេតុផលសន្តិសុខជាតិនិងកិច្ចសហប្រតិបត្តិការទូលំទូលាយជាក់ស្ដែងសម្បទនោះបានសរសេរថាយើងជឿថាមានការចាំបាច់ខាងសន្តិសុខជាតិក្នុងការលើកឡើងតនកម្ម វិធានការដាក់ទណ្ឌកម្មបែបនេះនឹងបង្កគ្រោះថ្នាក់ដល់កិច្ចសហប្រតិបត្តិការក្នុងនេះសមាជិកបកសាធិរណារដ្ឋរបស់អាមេរិកចងក្រាងរំលឹកនឹងសម្រេចចិត្តឲ្យបានជាលក្ខព្រោះខ្លួនក៏បានធ្វើស្រដៀងនេះជាមួយទូគីរួចហើយដែលបានសល់ຕົកលើភៀបល្អកកការទូតហើយសាររដ្ឋអាមេរិកពិតជាមិនចង់បង្កសត្រើច្រានទៀតនោះទេគួររំលឹកបន្តិចថាគ្រឿងសព្វីវឌ៍ដែលអនឌៀធ្វើការបងរំលោះពីរុស្ស៊ីនោះគឺជាប្រព័ន្ធការពីមីស៊ីល S400 ទុកសម្រាប់ដាក់បង្រៀនតាមព្រំដែនស្របពេលដែលកំពុងមានវិវាទ យ៉ាងហោចណាស់ជនចំណាក់ស្រុកខុសច្បាប់ជនជាតិមីយ៉ាន់ម៉ាជាង70នាក់ត្រូវបានចាប់ខ្លួននៅភ ieck ខាងជើងជិតដានប្រទេសថៃស្របពេលដែលប្រទេសមីយ៉ាន់ម៉ាកំពុងវឹកវីនឹងការបាញ់បោះពីសំណាក់យោធានិងក្រុមប្រឆាំងកាសាតបាងកកពោពាល់បានឲ្យដឹងពីការចាប់ខ្លួនបុ្លកករចំណាក់ស្រុកខុសច្បាប់ធ្វើដំណើរតាមព្រំដែនខេត្តប្រជុំកេរីខាននិងឈៀងម៉ៃក្នុងបំណងចូលមកធ្វើការទីក្រុងបាងកកអញ្ញាធិការខេត្តនីមួយៗបានរាយការថាពួកគេមានគ្នាជាង70នាក់ ដែលមានបរិសុទ្ធជាង30ឆ្នាំក្រោយខាត់ខ្លួនបានហើយពួកគេកំពុងស្ថិតក្នុងការត្រួតពិនិត្យសុខភាពនិងព្រៀងធ្វើមេត្តាភូមិនិវត្តទៅប្រទេសកំណាតវិញគួរឲ្យដឹងថាជូនចំណាក់ស្រុកមីយ៉ាន់ម៉ាបានកើនឡើងយ៉ាងខ្លាំងនៅប៉ុន្មានថ្ងៃចុងក្រោយនេះក៏ប្រហារដោយសារការកិច្ចខ្លួនស្វែងរកទីសុវត្ថិភាពពីក្របខ្លោងនិងការបាញ់បោះយ៉ាងអាណ ாத បត័យរវាងរបបយោធានិងក្រុមបដិវត្តសូមអរគុណសម្រាប់ការតាមដាន Cambodia Flash You អន្តរជាតិ